អូយប្រហែលថ្ងៃនេះឮតែភ្លក់ភ្លក់សុំភ្លក់មួយសុំភ្លក់មួយជាពិសេស fan ខ្ញុំហ្មង comment បងអើយសុំភ្លក់មួយភ្លក់ស្អីមានអីឲ្យភ្លក់ហើយបើចង់ភ្លក់មានតែភ្លក់ខ្ញុំហើយខ្ញុំមានរសជាតិផ្អែមល្ហែមមកពីណាមានរសជាតិខ្វិតជាមួយនឹងរសជាតិតកួនតែបើថាចង់ភ្លក់មកមកដាក់តកួនតែខ្វិតឬអាចជួយរីមឡងមើល ហើយ content ខ្ញុំម្នាក់គឺមិនចង់និយាយតាក់ទងជាមួយនឹងការភ្លក់ដោយសារតែវាកំពុងតែ viral ខ្លាំងមែនទែនហើយតាមការពិតទៅខ្ញុំមិនចង់និយាយទេរឿងរ៉ាវទាំងអស់ហ្នឹងដោយសារតែវាអត់ប្រយោជន៍ទី1ទី2គឺរឿងរ៉ាវរបស់មនុស្សស្រីមនុស្សប្រុសយើងបើនិយាយទៅក៏វាមិនសូវល្អហ្មងដែរក៏ប៉ុន្តែមិនមែនថាចេញវីដេអូនិយាយ content មួយហ្នឹងយក attention យកអីទេគឺគាត់ថាមានសារដាស់តឿនទៅកាន់បងប្អូនយើងស្រីៗមួយចំនួនតែពួកគាត់ភ្លើតភ្លើនពួកគាត់នៅក្មេងពួកគាត់មិនសូវគិតអីច្រើនប្រហែលនេះគិតតែភ្លក់នេះភ្លក់នោះអញ្ចឹងទៅអញ្ចឹងខ្ញុំមិនចង់មានសារដាស់តឿនប្រហែលម៉ាត់ដែរចំពោះបងប្អូនយើងស្រីៗមួយចំនួនដែរគាត់អត់សូវតន់ចេះគិតប្រហែលណាដោយបុគ្គលម្នាក់នោះអញ្ចឹងគឺគាត់នៅក្មេងណាស់អីតែ20ជាង20ជាងអញ្ចឹងទៅអញ្ចឹងអ្នកណានិយាយមិនមិនគឺដឹងខ្លួនឯងខ្ញុំគាត់ថាមកចង់បញ្ចេញមតិតិចតួចនៅក្នុងវីដេអូមួយនេះអញ្ចឹងខ្ញុំសង្ឃឹមថាពេលដែលខ្ញុំនិយាយទៅអត់ប៉ះពាល់អារម្មណ៍បងប្អូនយើងស្រីៗមួយចំនួនហើយបើសិនជាប៉ះពាល់ក៏លើកដៃមករៀប10គឺស្ពះសុំទោសទុកមុនទៅហើយបើសិនជានិយាយទៅវាលើសលួសវាខ្វះខាតត្រង់ណាអញ្ចឹងទៅហើយអញ្ចឹងក្នុងវីដេអូមួយនេះគឺខ្ញុំអត់អាចសម្រាយវីដេអូរបស់គាត់ធ្វើ podcast ប្រហែលម៉ោងនឹងបានទេអញ្ចឹងខ្ញុំយកតែកន្លែងសំខាន់សំខាន់របស់គាត់ប្រហែលម៉ាត់ដែលពួកគាត់និយាយហើយខ្ញុំយកមកសម្រាយហើយខ្ញុំដាក់មតិយោបល់ឬក៏គំនិតរបស់ខ្ញុំនៅក្នុងអាប្រហែលម៉ាត់ដែលគាត់និយាយហ្នឹងមួយទៀតបញ្ជាក់គ្នាយើងថាខ្ញុំអត់បានទៅមើល podcast របស់គាត់ចប់ទេអញ្ចឹងខ្ញុំមើលក្នុងវីដេអូ TikTok ដែលគេកាត់ខ្លីៗមកហើយគាត់មានវីដេអូបកស្រាយដែរអញ្ចឹងអាចថាវាសឹងតែ90%ដែលគាត់និយាយបែបហ្នឹងហើយគោលដៅរបស់គាត់គឺនិយាយបែបណាគឺគ្នាយើងក៏បានដឹងទាំងអស់គ្នាដែរអញ្ចឹងចំពោះឃ្លាទី1ដែលគាត់និយាយហ្នឹងគឺគាត់ថាសង្សារចាស់ដូចសម្រាមអញ្ចឹងទៅខ្ញុំគិតថាពេលនេះគឺវាធ្ងន់មែនទែនសម្រាប់សង្សារចាស់ដែលយើងធ្លាប់ស្រឡាញ់គ្នាបើសិនជាយើងគិតថាយើង move on ហើយយើងគួរតែបើសិនជាយើងទៅនិយាយតាក់ទងពីគាត់ណាយើងគួរតែនិយាយរឿងល្អៗដែលយើងធ្លាប់សាងជាមួយគ្នាមកពេលខ្លះវាខ្លីពេលខ្លះពេលយើងស្រឡាញ់គ្នាវាវែងអញ្ចឹងទៅអញ្ចឹងអនុស្សាវរីយ៍យើងមិនថាតិចមិនថាច្រើនដឹងតែមានហើយអញ្ចឹងបើសិនជាយើងគិតថាយើងបែកគ្នាហើយយើង move on ហើយយើងគួរតែនិយាយល្អៗពីគ្នាទៅយើងចាំបាច់ទៅនិយាយអញ្ចឹងអញ្ចឹងទៅវាអត់ល្អមែនតើហ្មងណាហើយជាពិសេសអ្នកដែលប៉ះពាល់អារម្មណ៍ខ្លាំងនេះគឺមនុស្សប្រុសយើងដែលជាអតីតរបស់គាត់វាមានអារម្មណ៍ថាចុកខ្លាំងមែនទែនគេអត់ឲ្យតម្លៃយើងពេលដែលយើងបែកគ្នាហើយគេនៅតែនិយាយមកអញ្ចឹងអញ្ចឹងទៀតយើងអារម្មណ៍ជាសង្សារចាស់យើងមានអារម្មណ៍ថាវាពិបាកទទួលយកខ្លាំងមែនទែនអញ្ចឹងឡើយនេះខ្ញុំគិតថាវាអត់ល្អទេអញ្ចឹងបើសិនជាយើងនិយាយយើងគួរតែនិយាយពាក្យឬក៏អនុស្សាវរីយ៍ល្អល្អធ្លាប់ធ្វើមួយគ្នាមក OK អាហ្នឹងវាល្អជាជាងយើងចាំបាច់ទៅនិយាយអញ្ចឹងអញ្ចឹងទៅវាអត់ល្អស្រាប់អញ្ចឹងយើងបដូរពីការនិយាយអញ្ចឹងយើងទៅនិយាយល្អល្អពីគាត់ទៅមិនល្អទាំងអស់គ្នា OK អាហ្នឹងគឺចំណុចទី1ហើយចំណុចមួយទៀតគឺចំណុចភ្លក់ខ្ញុំអត់យល់ថាគាត់ចង់និយាយបែបម៉េចទេភ្លក់ហ្នឹងបែបលក្ខណៈថាយើងភ្លក់ស្នេហាយើងស្វែងយល់ពីគ្នាយើងនៅមួយគ្នាអញ្ចឹងទៅយើងមើលអត្តចរិតគ្នាអញ្ចឹងទៅអាហ្នឹងបែបនៃគាត់និយាយអញ្ចឹងតែពេលច្រើននៅក្នុងបណ្ដាញសង្គមគឺអត់សូវមានអ្នកគិតអញ្ចឹងទេគេគិតតែភ្លក់ហ្នឹងបែបនៃផ្សេងហើយនៃផ្សេងហ្នឹងគ្នាយើងយល់ខ្លួនឯងហើយខ្ញុំអត់បាច់ចាំខ្ញុំបញ្ជាក់ច្រើនទេអញ្ចឹងខ្ញុំគិតថា និយាយហ្នឹងក៏អត់ត្រូវដែរពាក្យថាភ្លក់នៅជាមួយគ្នាអានេះបើយើងនិយាយនៃឲ្យវាខ្លីៗឆាប់យល់ណាមនុស្សប្រុសអត់មានខាតបង់ទេទោះបីជាយ៉ាងម៉េចយ៉ាងណាក៏អត់មានការខាតបង់ដែរតែបើសិនជាមនុស្សស្រីគឺមានការខាតបង់ហើយបើសិនជាមនុស្សហ្នឹងគាត់គិតបែបអញ្ចឹងណាមានន័យថាគាត់អត់មានឲ្យតម្លៃខ្លួនឯងទេខ្លួនជាមនុស្សស្រីយើងមានប្រពៃណីយើងមានទំនៀមទម្លាប់របស់យើងត្រឹមត្រូវហើយបើសិនជាគាត់និយាយថាម៉ានេះភ្លក់ភ្លក់អានេះភ្លក់អានោះភ្លក់អានេះភ្លក់អានោះអញ្ចឹងគ្នាយើងយល់អត្ថន័យដែលគាត់ចង់និយាយហើយអញ្ចឹងមានន័យថាគាត់អត់មានឲ្យតម្លៃខ្លួនឯងជាមនុស្សស្រីទេអញ្ចឹងខ្ញុំនិយាយនេះមិនមែនថាខ្ញុំចេះដឹងអីទេគាត់ថាគឺជាគំនិតឬក៏មតិយោបល់របស់ខ្ញុំអញ្ចឹងខ្ញុំបានបញ្ជាក់តាំងពីដើមខ្ញុំមិនសិនជានិយាយខុសឬក៏ត្រូវអាច comment ខាងក្រោមកុំជេរយើងនិយាយបែបលក្ខណៈថាគំនិតរៀងខ្លួនហើយល្អមិនអាក្រក់មិនយើងត្រេះរិះខ្លួនឯងទៅហើយសុំតែមួយទេគឺហាមជេរព្រោះយើងនិយាយនេះគឺនិយាយបែបលក្ខណៈបញ្យល់ទៅកាន់គ្នាយើងទេអ្នកដែលមិនសូវយល់ព្រោះយើងបានឃើញក្នុងវីដេអូរបស់គាត់ហើយគាត់និយាយថាគាត់20ឆ្នាំជាងខ្ញុំដូចជាមិនសូវជឿដែរដូចក្មេងមែនតើហើយដូចទៅមិនឃើញធំហើយមុនទេហើយឥឡូវ20ជាងហើយអញ្ចឹងក៏ OK 20ជាងក៏20ជាងតែបើការគិតគាត់គឺដូចជានៅក្មេងខ្លាំងមែនតើអញ្ចឹងខ្ញុំគិតថារឿងរ៉ាវទាំងនេះខ្ញុំផ្ដាំផ្ញើទៅកាន់បងប្អូនយើងស្រីៗយើងគួរតែឲ្យតម្លៃខ្លួនយើងជាមនុស្សស្រីទោះបីជាមិនទាន់ចូលរោងការឬក៏ចូលរោងការហើយយើងមិនក៏ដោយគឺធ្វើមិនក៏ដោយគឺឲ្យតម្លៃខ្លួនឯងឲ្យបានច្រើនតាមតែអាចធ្វើទៅបានយើងកុំនិយាយថាភ្លក់តែនេះភ្លក់នោះវាអត់ល្អខ្លាំងមែនតើណាពាក្យហ្នឹងនិយាយទៅគឺមានអារម្មណ៍ថាអត់ឲ្យតម្លៃខ្លួនឯងទេអញ្ចឹងអ្នកដែលខាតបង់ពិតប្រាកដមិនមែនជាមនុស្សប្រុសទេគឺជាមនុស្សស្រីអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្្នឹងទេដូចខ្ញុំបាននិយាយអញ្ចឹងមានប្រទេសច្បល់ comment ខាងក្រោមមកអញ្ចឹងមានប៉ុណ្្នឹងជួបខ្ញុំវីដេអូក្រោយខុសត្រូវកុំជេរ។